អ្នកទស្សនិកជនជាទីមេត្រី NATO បានតការតទៅលើប្រទេសរុស្ស៊ីជំវិញការប្រកាសដកខ្លួនជាផ្លូវការពីសន្ធិសញ្ញាគ្រប់គ្រងអាវុធនៅអឺរ៉ុបដែលហៅកាត់ថា CFE ហើយការប្រកាសដកខ្លួនរបស់រុស្ស៊ីនេះគឺបានលើកឡើងថាសហរដ្ឋអាមេរិកឯណោះទេដែលជាអ្នកបំផ្លាញនូវសន្តិសុខនៅក្រៅសង្គ្រាមត្រជាក់នេះបាទតាមការជិនផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters <coughs> សម្ព័ន្ធមិត្ត NATO បានថ្កោលទោសរុស្ស៊ីដែលបានសម្រេចចិត្តដកខ្លួនជាផ្លូវការចេញពីសន្ធិសញ្ញាក្រុមការងសន្តិសុខពីពុទ្ធនៅទ្វីបអឺរ៉ុបហៅថា CFE ហើយថានឹងជាការបកាច់រំលែករបស់ខ្លួននៅក្នុងក្រមសន្ធិសញ្ញានេះជាការឆ្លើយតបនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុទ្ធទី8ខែក ვი ហាឆ្នាំ2023រុស្ស៊ីបានដកខ្លួនចេញផុតជាផ្លូវការពីសន្ធិសញ្ញា CFE កាលពីថ្ងៃទី7ខែក ვი ហាដោយសំអាងថាសហរដ្ឋអាមេរិកជាអ្នកបំផ្លាញ បន្ទានតេសកនៅក្រៅសម័យសង្គ្រាមត្រជាក់តាមរយៈការពង្រីកទឹកដីរបស់បកសម្ព័ន្ធយោធា NATO នៅក្នុងសេចក្តីថ្លែងការណ៍ NATO បានគូបញ្ជាក់យ៉ាងដូចនៅក្នុងថាសម្ព័ន្ធមិត្តទទួលទូការសម្រេចចិត្តរបស់រុស្ស៊ីដែលដកខ្លួនចេញពីសន្ធិសញ្ញា CFE ហើយសង្គ្រាមឈ្លានពានរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនបានដើបផ្ទុយពីវត្ថុបំណងនៃសន្ធិសញ្ញានេះដូច្នេះជាការឆ្លើយតបអរតសម្ព័ន្ធជាភិក្ខីនឹងជាកាតព្វកិច្ចរបស់ខ្លួននៅក្នុងក្រមសន្ធិសញ្ញា CFE ស្របទៅតាមច្បាប់អន្តរជាតិហើយនេះ ជាការសម្រេចចិត្តទទួលបានការកួតត្រួតតឹងត្រង់ពី NATO ក៏បញ្ជាក់ថាសហរដ្ឋអាមេរិកក៏បានប្រកាសពីការព្យួរកាតព្វកិច្ចរបស់ខ្លួននៅក្នុងក្រមសន្ធិសញ្ញា CFE ផងដែរដែលនឹងត្រូវជុលជាថ្មីនៅថ្ងៃទី7ខែធ្នូខាងមុខនេះជាការឆ្លើយតបទៅនឹងការសម្រេចចិត្តដកខ្លួនរបស់រុស្ស៊ីសន្ធិសញ្ញា CFE ត្រូវបានចុះហត្ថលេខានៅឆ្នាំ1990ដោយបកសម្ព័ន្ធយោធា NATO និងអតីតសម្ព័ន្ធបកយោធាកត្តេកសញ្ញាទីក្រុងអបាសូវីឱ្យបានជុលជាថ្មីនៅឆ្នាំ1 992សន្ធិសញ្ញានេះត្រូវបានបង្កើតឡើងក្រមគោលដៅបង្កើតទៅរយៈភាររវាងសម្ព័ន្ធភាពយោធាទាំងពីរតាមរយៈការកំណត់ចំនួនសមាជិកវុឌ្ឍនិងសម្ភារៈយោធាដែលភាគីទាំងពីរត្រូវបានអនុញ្ញាតឲ្យដាក់ពង្រី